សួស្តីបងប្អូននេះការចិញ្ចឹមជ្រូកសាច់ជាលក្ខណៈគ្រួសារបងប្អូនបន្ទាប់ពីបាយថ្ងៃហើយគឺដេកស៊ីបាយថ្ងៃហើយដេកអស់ហើយអានេះអាយុចិត្ត72ខែបង72ខែហើយអឺហើយត្រង់នេះយើងបញ្ចេញស្អែកឈ្មួញគេមកចាប់ហើយបងប្អូនបាន10000ស្ដើងខាងខ្ញុំហើយខាងបងប្អូនបានប្រហែលដែរបងប្អូនចាំ comment នៅក្នុងក្រោមវីដេអូហ្នឹងទៅខាងខេត្តរបស់បងប្អូនខាងខ្ញុំនៅខាងត្បូងឃ្មុំបងប្អូនជ្រូកនេះ3ខែជិត4ខែបងប្អូន7ថ្ងៃទៀតគឺ4ខែត្រឹមហើយផែនបានប៉ុណ្ណេះបងប្អូនអត់សូវស្ទុះដែរមិនសូវជាស្ទុះត្រង់នេះ7ក្បាលបងប្អូនចាប់ស្អែកហ្នឹងហើយឈ្មួញគេមកត្រូវថ្លៃគ្នាអស់ហើយបាន11500ខាងខ្ញុំបងប្អូនបច្ចុប្បន្នហ្នឹងហើយទីផ្សារទៅមុខទៀតអាចនឹងចុះអីមិនទៀតចាំមើលខ្ញុំ update ជូនបងប្អូនតាមទេតាមវីដេអូក្រោយៗទៀតអញ្ចឹងបងប្អូនហើយការចិញ្ចឹមជ្រូកសាច់ខាងខ្ញុំនេះបទពិសោធន៍ខ្ញុំចំផ្ទាល់វាយូរឆ្នាំដែរហើយបងប្អូនប៉ុន្តែវាមិនទាន់ថារីកអីទេហើយមុនដំបូងជ្រូកនេះ3ខែជាង74នៅតែមួយអាទិត្យទៀតបងតែវាអត់សូវស្ទុះយើងចំណីនេះគឺចំណីក្រុមហ៊ុនចំណីរបស់ក្រុមហ៊ុនយើងលាយផ្សំជាមួយនឹងកន្ទក់បងប្អូនបងប្អូនមានចងល់តកតនឹងការចិញ្ចឹមជ្រូកអីអាចសួរបានត្រង់ណាដែលខ្ញុំស្គាល់ខ្ញុំនឹងជម្រាបជូនបងប្អូនឲ្យបានដឹងដែរចឹងតកតនឹងការផ្សំចំណីរបស់ខ្ញុំអត់មានអីច្រើនទេមានតែ2 3មុខដែរជាមួយនឹងកន្ទក់ហើយសម្រាប់មួយត្រង់នេះទៀតគឺសម្រាប់កូនជ្រូកនេះបំបែកពីមេមកបាន20ថ្ងៃហើយអេបាន2អាទិត្យជាងថា20ថ្ងៃបងប្អូន12ក្បាលនេះទៅបបែកទេទៅបបែកគីឡូខ្ទង់ប្រហែលជា8 9គីឡូថា10គីឡូជាងខ្លះចឹងបងប្អូនបាទនឹងអរគុណច្រើនបងប្អូនថ្ងៃនេះមានតែប៉ុណ្្នឹងទេវីដេអូប្រចាំថ្ងៃប្រចាំសប្តាហ៍មានតែប៉ុណ្្នឹងទេថ្ងៃនេះបងប្អូននេះជ្រូកសាច់ចេញស្អែកបងប្អូនចេញស្អែកបាទអរគុណ។